ក្នុងអាណត្តិនេះតែចង់បានអីខ្ញុំសូមសរុបមកជា3ទី1គឺប្រែក្លាយហើយក្នុងនាមខ្ញុំជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈប្រែក្លាយចក្ខុវិស័យរបស់សម្ដេចមហាបវរធិបតីក្នុងក្របខ័ណ្ឌនៃការកែតម្រង់រដ្ឋបាលសាធារណៈឲ្យក្លាយទៅជាសមិទ្ធផលជាក់ស្ដែងហើយអ្វីដែលជាការធ្វើនេះគឺដើម្បីការជួបរួមបន្តធ្វើទំនើបកម្មនៃប្រព័ន្ធរដ្ឋបាលសាធារណៈរបស់យើងដែលក្នុងនោះគឺដើម្បីធានាថាយើងរឹតតែមានភាពធន់សកម្មនឹងការប្រែក្លាយប្រព័ន្ធរដ្ឋបាលសាធារណៈឲ្យមានសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតហើយនឹងស្អាតស្អំទៅតាមអ្វីដែលជាកម្មវិធីកែតម្រង់រដ្ឋបាលសាធារណៈរបស់យើងហើយទាំងអស់នេះគឺធ្វើស្របទៅតាមចក្ខុវិស័យរបស់សម្ដេចធិបតីក៏តែជាកិច្ចការងារមួយដ៏សំខាន់សម្រាប់ប្រជាជាតិកម្ពុជាយូរអង្វែងហើយខ្ញុំសង្ឃឹមថាបងប្អូនជួននំជាតិនឹងតាមដានវឌ្ឍនភាពនិងកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃក្រសួងមុខងារសាធារណៈចំពោះបេសកកម្មមួយនេះ